តើសាច់រឿងរបស់គីឡូបន្តិចព្រោះមិញប្រិមត្តគាត់តាក់តងមកណាអឺចាំមើលយើងតាក់តងសួរនាំបន្តិចគីឡូអាចក្រាសាច់រឿងបន្តិចមករឿងវាបែបម៉េចមើលមិញហ្នឹងបងព្រោះដោយសារអីមិញមានបងផងម្នាក់គាត់ហ្នឹងហើយស្បែកនឹងចាំបងផងម្នាក់ហ្នឹងគាត់តាក់តងមកកាន់ ABC យើងណាគាត់ប្រហែលតែគាត់ចង់សុំសួរជាមតិយោបល់ចាអឺសុំសួរជាមតិយោបល់នេះលេខនេះបងចាសុំសួរជាមតិយោបល់ហ្នឹងគាត់ប្រហែលថាបងរបស់គាត់ហ្នឹងគឺរបៀបថាលក់ផ្លែឈើតាមតែណាដូចរបៀបដាក់តែលក់ផ្លែឈើអីចឹងណាតោះមកមានភៀងម្នាក់ហ្នឹងគាត់ទៅទិញផ្លែឈើដូចជាអស់10000ខ្មែរហើយគាត់អត់មានលុយក្រៅទេចឹងគាត់សុំកង់ទៅនេះគេដើម្បីវេលុយឲ្យចឹងទៅតែអ្នកដែលទិញហ្នឹងគាត់ច្រឡំកង់គាត់ស្មានតែគាត់បាញ់មក10000ខ្មែរគឺលុយហ្នឹង10000ដុល្លារហើយពេលដែលគាត់ដឹងថាលុយហ្នឹងជាលុយ10000ដុល្លារគាត់អត់បញ្ញាតាក់តងតែម្ចាស់គេទេគឺគាត់ទៅដកលុយ10000ហ្នឹងបានតែគាត់ដឹងដែរគាត់ដឹងតែអ្នកបាញ់ទៅអត់ទាន់ដឹងអ្នកបាញ់ហ្នឹងផែជាគាត់អត់ទាន់ដឹងឬក៏មិនចេះប៉ុន្តែពេលដែលគាត់ឆែកឃើញថាលុយចូលកង10000ហ្នឹងហើយគាត់ទៅដកលុយ5000អឺគាត់ដកលុយ5000ហ្នឹងដើម្បីយកមកសងបំណុលដែលគាត់ច្បាក់គេចង់មកវានៅសងប្រហែល1000ទៀតអញ្ចឹងណាហើយបន្ទាប់មកក៏ខាងម្ចាស់លុយហ្នឹងគេដឹងថាគេវេលុយច្រឡំមកចូលកង់គាត់គេក៏តាក់តងហៅប៉ូលីសមកដើម្បីចាប់បងគាត់ទៅតែអត់ទាន់បាននិយាយជាមួយគាត់សិនទេអត់ទាន់ទេហើយតោះមកគាត់ក៏បាននិយាយជាមួយម្ចាស់លុយថាឥឡូវគាត់នឹងឈានសងវិញព្រោះឥឡូវហ្នឹងគាត់បានឲ្យលុយតែម្ចាស់លុយហ្នឹងបានប្រហែលដូចជា4000ទេតែ5000នោះគឺគាត់ដកចេញហើយគាត់ដកយកទៅសងលុយគេបាត់អញ្ចឹងដកទៅអីបើលុយគេសោះហ្នឹងហើយតោះមកគាត់សួរមក ABC យើងគាត់ថាអញ្ចេអឺហេតុអីបានត្រូវចាប់បងគាត់ព្រោះបងគាត់បានយកលុយទៅមិនវិញថាប្រហែល4000ឲ្យទៅវិញហើយហើយគេលោកក៏សួរថាបងក្នុងករណីដែលគាត់ដឹងថាគេវេលុយច្រឡំកងគាត់គាត់តែបញ្ញាប់តាក់តងហើយវេលុយនឹងតែឲ្យគេវិញហ្នឹងហើយអត់មានត្រូវដកលុយគេទៅប្រើកែទេគេឲ្យសកុនប្រហែលយើងក៏ទឹកចិត្តមកគេវិញអញ្ចឹងណាគេមកគាត់ថាអើធ្វើម៉េចបន្តល់ហើយអឺហើយចាំបើអត់មាន10000ហ្នឹងបានអីដោះតល់ចុះចេះហើយឥឡូវហ្នឹងគឺជាត្រូវបានប៉ូលីសនៅខាងសេកែវមកចាប់ប្រផឹកមិញណាអឺចាំឥឡូវគាត់តាក់តងមកហ្នឹងគាត់ចង់សួរចាំយើងតាក់តងទៅគាត់ដើម្បីគាត់ខ្សែសម្លេងបន្តិចប្រិមិត្តរឿងហ្នឹងវាយ៉ាងម៉េចឲ្យច្បាស់ទៅអានេះបើតាមតរងគិតទៅដូចមិនខុសឲ្យរឿងបងកង3ណាតែបងកង3ដូចជាសងគេទៅអស់តែមុននឹងសងតាហ្លូបងជិះមិនសួរបានជិះមិនសួរបងដែលតាក់តងមក ABC មុននេះតាក់តងទៅនឹងរឿងដែលគេបាញ់លុយបានហ្នឹងហើយបងអាចរៀបរាប់ពីខាងដើមមកបានទេបងចង់និយាយថាពីដើមមកមិនទៅពីដើមដំបូងបងអូនបងខ្ញុំគាត់ជាអ្នកលក់ផ្លែឈើអាទិតាមអាទិល្មមណាបាទបាទដល់ពេលហើយអញ្ចឹងទៅខ្ញុំគាត់ទិញតម្លៃ10000ខ្មែរតែគាត់បាញ់ជាដុល្លារ10000ដុល្លារអឺបាទបាទបងបានដល់ពេលហើយលុយហ្នឹងបងខ្ញុំវាអត់បានដកទេ3ថ្ងៃបានវាដកវាដកហើយបានវាតែទៅប្រាប់ម្ចាស់គេគាត់ដកធ្វើអីបងគាត់ដកធ្វើអីពេលហ្នឹងដោយថាដកទៅសងបំណុលគេអញ្ចឹងវាទៅប្រាប់អំណត់ឯកជនដល់ពេលវាដេកភ័យទៅវាខ្លាចមានរឿងគ្នាក៏តែទៅម្ចាស់លុយហ្នឹងហើយក៏ប្រាប់ម្ចាស់លុយហ្នឹងដល់ហើយម្ចាស់លុយហ្នឹងគេក៏ប៉ឹងពលីអញ្ចឹងទៅហើយទៅក៏យកទៅខណ្ឌហ្នឹងព្រឹកមាញ់ដល់ពេលយកទៅខណ្ឌព្រឹកមាញ់ទៅគ្នាក៏រោលមកវិញប្រមោមកវិញបាន4700វានៅខ្វះ5300តែការនឹងតម្រូលគេអញ្ចឹងថាបាទទុកពេលវេលាដូចថាគាត់នៅទាំងពីរនៅក្នុងហ្នឹងហ្នឹងហើយបងហើយខ្ញុំអត់ជួយអីគាត់បានទេអញ្ចឹងដល់ពេលហើយអញ្ចឹងទៅខាងម្ចាស់លុយថាគេអត់ដឹងទេគេទុកឲ្យប៉ូលីសហើយប៉ូលីសនៅដល់ស្អីឯងគេដឹងថាបានលុយគ្រប់ថ្ងៃហ្នឹងបើអត់បានគេនឹងដាក់គុកតែឥឡូវខ្ញុំអត់ដឹងថាបងខ្ញុំនិយាយមួយប៉ូលីសមិនទេតែគេឲ្យប្រពន្ធហ្នឹងមកមួយតែទុកប្តីនៅក្នុងសិនតែមិនក៏គាត់ត្រូវតែដកលុយគេចាញ់ទៅអីបងព្រោះបើគេបាញ់ច្រឡំអានឹងយើងតាក់តងទៅខាងធនាគារឬក៏តាក់តងទៅម្ចាស់លុយថាបងឥឡូវបើឯងបាញ់លុយ return លុយទៅវិញទៅពងតអក្រហើយវាអត់មានភាសាមួយបងប្អូនទេតែ2អ្នកប្តីប្រពន្ធទេអញ្ចឹងណាទៅតែមានរឿងហេតុមកបានតែ100ខ្ញុំខ្ញុំតែមិនដឹងរឿងចុះបើសិនជាអត់មានលុយ10000ហ្នឹងយើងបានអីមកអាងចុះបើសិនជាអត់មានតែ10000គេបាញ់ច្រឡំហ្នឹងណាចុះអញ្ចឹងនិយាយថាគ
បងដូចជាថាយើងបងជាខែយើងបងជាអាទិត្យគេដល់ពេលមនុស្សគេថាមនុស្សវាចិត្តលោភលន់ណាហ្នឹងហើយអាចក៏គិតអញ្ចឹងណាបាទគាត់វិញឆ្ងាយគេថាអូលៀបរបស់អញហើយអញ្ចឹងហើយដល់ពេលទៅវានាំមុខទៅអញ្ចឹងដល់ពេលក៏ដើមដេកភ័យចាប់បាទដល់ពេលគិតវាកើតជារឿងទៅហើយហ្នឹងហើយបងហើយខ្ញុំអត់មាននេះថាមិនសងគេទេតែខ្ញុំចង់បានយោបល់ពីបងថាខ្ញុំត្រូវនិយាយម៉េចមកពួកខ្ញុំទៅរកមួយម្ចាស់លុយមួយថ្ងៃហើយថាពិធីគឺមានតែហោលុយបាទឲ្យសម្រួលធ្វើកិច្ចសន្យាមិនក៏បានដែរឲ្យសងប្រហែលខែឲ្យរកឲ្យឬមិនបើរកព្រៀងព្រៀងពួកខ្ញុំរកបានព្រោះលុយហ្នឹងយើងបង់ទៅម្ចាស់បំណុលវាហ្នឹងយើងម្ចាស់បំណុលហ្នឹងយើងសុំគេមកខ្ចីគេមកវិញគេអត់ព្រមវាមានតែទៅរកកន្លែងផ្សេងឲ្យគេទេបងអើយព្រោះបើរឿងគិតរឿងផ្លូវច្បាប់រកកន្លែងផ្សេងតែយើងអាចរកទាំងយប់អញ្ចឹងបានទេយើងអាចរកមួយថ្ងៃបានទេបាទបងបានក៏អត់ទុកពេលឲ្យពួកខ្ញុំសោះហ្មងណាអាហ្នឹងក៏បន្ទោសគេមិនកើតបងអើយព្រោះគេគិតថាអើគេជាម្ចាស់លុយហ្នឹងណាអាហ្នឹងនឹងបានហ្នឹងគាត់ត្រូវការយកតែប្រវត្តិលុយឯខ្លះទៀត10000បងគិតថាអើបងប្អូនបងនេះគាត់តល់ចឹងណាបងអ្នកម្ចាស់លុយហ្នឹងចឹងណាគាត់ខ្ញុំយល់បាទគាត់ត្រូវការលុយប្រវត្តិដែរខ្ញុំប្រាប់ឯងទៅខ្ញុំយល់បាទរឿងបាញ់ដូចថាបាញ់លុយនេះហ្នឹងខ្ញុំគិតមកខ្ញុំថាហេតុអីចង់បានលុយគេតែវាឥឡូវមកធ្លាក់លើប្អូនខ្លួនឯងខ្ញុំនិយាយអត់ចាញ់ហ្មងបងដល់ចឹងខ្ញុំដោះស្រាយបាទហើយឥឡូវហ្នឹងប្តីនៅខាងប៉ុស្តិ៍សមត្ថកិច្ចហើយប្រពន្ធគេឲ្យចាញ់មកវិញបងណោះហ្នឹងហើយឥឡូវប្រពន្ធហ្នឹងតែមកខ្ញុំហ្នឹងឲ្យខ្ញុំទៅយកបាទទៅយកព្រលឹងឲ្យខ្ញុំទៅយកឥឡូវអញ្ចេះហ្មងតែបងអីព្រោះបើស្ដាប់ការលើកឡើងរបស់បងមានហេតុផលអញ្ចឹងខ្ញុំចង់ឲ្យបងអ្នកគេហៅថានៅខាងប្អូនវិញសាក់ទៅនិយាយជាមួយគាត់ម្ចាស់លុយទៀតមើលថាបងអាចសុំស្អែកឬក៏ខាន់ស្អែកអីបានទេខ្ញុំប្រមូលលុយគ្រប់ខ្ញុំនឹងសងជូនបងវិញហើយខ្ញុំអត់គិតពីការទទួលខុសត្រូវទេបាទតែបើគ្នាល្ងិតតងងគ្នាចង់បានគ្នាលោបលន់ទៅហើយអញ្ចឹងសាក់និយាយដោយភាពផ្អែមល្ហែមបងព្រោះនេះយើងខុសហ្មងយើងនិយាយទៅហ៎បាទខ្ញុំទទួលថាបងខ្ញុំខុសយើងអត់មានសិទ្ធិដកលុយគេទេបាទមនុស្សព្រោះថាដូចយើងមនុស្សវាលោបលន់ហ្នឹងហើយគេដល់ពេលធ្វើឲ្យបានគិតតាមក្រោយបាទឥឡូវមានតែចេះហ៎បងសាក់បងអ្នកចង់ឲ្យបងអ្នកទៅនិយាយខ្លួនឯងវិញព្រោះបើស្ដាប់បងមើលទៅមានហេតុផលអញ្ចឹងខ្ញុំគិតថាបងបញ្យល់ហេតុផលនឹងប្រាប់គាត់ដែលជាម្ចាស់លុយទៅឬក៏សុំទៅថាអើបងឯងអធិស្ឋានបើគ្នាល្ងិតតងងគ្នាវាចង់បានហូហេតុអញ្ចឹងខ្ញុំក្នុងនាមជាបងខ្ញុំហ៊ានធានាថាអានតែពី3ថ្ងៃទៀតគាត់នឹងរកសសងបងវិញហើយឲ្យគ្រប់ចំនួនហើយមានកិច្ចសន្យាជាមួយសមាជិកអី1 2 3ធ្វើកដាស់លាលាអសអញ្ចឹងទៅណាបាទអាហ្នឹងបងសាក់មើលបងសាក់មកហ្នឹងទៀតមើលខ្ញុំគិតថាយើងប្រើភាពទន់ភ្លន់ដាក់គាត់ណាបាទព្រោះធ្វើម៉េចបើយើងជ្រុលជាខុសអញ្ចឹងទៅហើយហើយបើយើងទៅបន្ទោសគាត់ក៏វាមិនបានលុយនឹងមកវិញអញ្ចឹងយើងមានតែរកច្រកចាញ់ច្រកចាញ់ដូចខ្ញុំនិយាយមិនអញ្ចឹងបងសាក់ព្យាយាមទៅប៉ុសហើយសាក់បងថាក្នុងនាមបងជាបងអញ្ចឹងខ្ញុំហ៊ានធានាអាងថាខ្ញុំអត់គិតទេបើវាអត់សងក៏ខ្ញុំត្រូវតែសងជំនួសវាដែរតែខ្ញុំសុំពេលបាទហើយបើបងអត់ជឿទេបងឲ្យសមត្ថកិច្ចធ្វើកដាស់មួយមកជាលាលាអសរប្រិតមេដាយឯមកបាទហ្នឹងហើយខ្ញុំចង់ឲ្យគាត់សម្រួលអញ្ចឹងបន្តែខាងហ្នឹងហើយតែបើគេមិនព្រមតែបងនិយាយមួយគាត់ហើយណោះរកអត់តាន់មែនអើយបងឲ្យនៅគេប៉ុន្មានទៀតបងនៅលុយគេប៉ុន្មានទៀត5300ទៀតបាទអូច្រើនគួរសំចាំបងនិយាយមួយគេឲ្យអស់ហើយចឹងណោះបាទដល់អញ្ចឹងឥឡូវខ្ញុំទៅយកអោខ្ញុំសិនចាំមើលខ្ញុំទៅដល់នឹងម្ដងទៀតបងសាក់មើលសាក់ប្រើវិធីសាស្ត្រតែគុំទៅលក្ខណៈបែបខ្លាំងហ្នឹងបងទៅលក្ខណៈបែបលួងលោមឬក៏លក្ខណៈអើយើងខុសមែនយើងលក្ខណៈយើងនិយាយដូចបងនិយាយមួយប្អូនមិនអញ្ចឹងណាបាទសាក់អញ្ចឹងមើលបងហេបញ្យល់ហេតុផលគាត់អី1 2 3ទៅហើយចាំមើលគាត់បែបម៉េចទៀតបងជួយបន្ថែមផងណាបាទអរគុណបងណាអរគុណហ្នឹងហើយអើយអញ្ចឹងបានថាប្រិមត្ត ABC អើយខ្ញុំក៏មិនដឹងថាជួយទៅយ៉ាងម៉េចដែរគីឡូនេះតែស្ដាប់ហើយនិយាយមិញអត់សូវជឿទេណានិយាយមែនណាដល់ពេលស្ដាប់អឺស្ដាប់ហើយវាដូចជាអឺស្មានតែបងកង់3មួយមុនថ្ងៃមុនតែបងកង់3ហ្នឹងគាត់មិនមែនចំនួនលុយច្រើនទេណាគាត់វេឲ្យគេ10000ជាងណាបងកង់3ហ្នឹងគាត់ដកលុយគេ10000ហ្មងតែចង់និយាយថាចែបងកង់3ហ្នឹងគឺគាត់បានឲ្យលុយតែម្ចាស់វិញក៏10000ជាងដែរចង់និយាយថាតែប្រហែល100ទេតែនេះគឺ10000ដុល្លារជាងគាត់យកលុយគេទៅណា
ចង់និយាយថាឲ្យហ្នឹងគឺដោយសារតែអើគេតាក់តងគេតាក់តងទៅដបងថាមានបាញ់ឲ្យណាដបងគាត់ថាគាត់មានទទួលបានលុយ 10,000 ហ្នឹងណាចាដល់ពេលគេតាក់តងទៅខាងក្រុមហ៊ុនប៉ាស្អាប់អី1 2 3ទៅហើយខាងក្រុមហ៊ុនគេដូចស្គាល់លេខស្គាល់អីទៅក៏តាក់តងមកថាអើលុយហ្នឹងឃើញហើយឃើញចូលកង់ហើយតែខ្ញុំដកបាត់ហើយណែវាទៅជាចេះវិញណានៅតាក់តងឡើងបល់ហ្នឹងគេលូហើយទៅដកលុយគេថាខ្លាចបាត់ទៅដកលុយគេ 10,000 យកមកទុកហើយសួរថាមិនបានដកលុយគេខ្លាចបាត់លុយលុយដាក់ក្នុងលុយទៅក្នុងកង់ខ្លាចបាត់ហើយទៅដកមកក្រៅវិញហើយដល់ពេលអញ្ចឹងក៏ប្រញាប់ដាក់លុយតាមកង់ដូចជា ABA នៅខាងបាទីតកៅនេះដាក់ឲ្យគេ 10,000 វិញឬនៅកតុយប្រហែលទៀតកាលហ្នឹងអត់ទេសល់កតុយដូចជាប្រហែល900 900ជាងចា៎ហើយដល់ពេលភ័យពេកទៅប្រឹងដាក់យកតុកតុកយកទៅប្រចាំយកឲ្យគេទៅគ្រប់វិញទៅហើយមកឲ្យ ABC លុបវីដេអូវិញណែអញ្ចឹងបានថាអើយដាស់វាដូចជាអានេះជាបាត់ពិសោធន៍មួយប្រិមិត្តលុយគេណាអត់ទេស្មាននឹងយើងចោលហើយណាថាអ្នកបាញ់ពេលខ្លះគាត់ច្រឡំព្រោះពេលខ្លះរឿងភ័ន្តភាំងនេះខ្ញុំទទួលស្គាល់ថាកង់ដុល្លារកង់ខ្មែរនឹងវាច្រឡំគ្នារហូតវាមែនព្រោះអ្នកខ្លះប្រើប្រាស់កង់ច្រើនមែនទទួលស្គាល់ណារងក៏ប្រើកង់ច្រើនដែរពេលខ្លះចង់ភ័ន្តចង់ភាំងដែរណាហើយដល់ពេលអញ្ចឹងវាអាចពិបាកត្រង់ថាអឺបើយើងគិតមើលទៅទ្របគេលុយគេគេលូយើងមិនអាចទៅទៀមទៀមបានទេមិនអញ្ចឹងបងក៏លើកហេតុផលថាអឺធម្មតាមនុស្សតលឃើញលុយគេចូលកង់ហ្នឹងយើងចេះតែស្មានលុយទៅដោះស្រាយចុះយើងសាកសម័យថាគេជាម្ចាស់លុយឧទាហរណ៍ថាលុយ 10,000 ហ្នឹងគាត់ត្រូវយកទៅប្រវល់ឬក៏យកទៅសងអ្នកផ្សេងដែរហើយហើយសួរថាអ្នកផ្សេងគេលើកលែងឲ្យគាត់ដូចអញ្ចឹងអត់វាអត់នឹងវាវាអត់អត់ទេសាកសម័យពេលខ្លះ 10,000 ហ្នឹងក៏វាមិនមែនថាយើងសបោយើងហោហៀចឹងគ្នាទុកសងធនាគារឬក៏ខ្ចីពីធនាគារ 10,000 គាត់ថាអូយកទៅលុយគេមានខ្លួនហ្នឹងហើយឥឡូវព្រៃមិត្តជួយជិះយោបល់បន្តិចមកបងប្អូនសុំសុំជិះយោបល់បន្តិចមកគីឡូណារងឯគីឡូនិយាយទៅវាមិនទាន់បានក្បោះក្បាយតែសម្រាប់ខ្ញុំយោបល់ខ្ញុំគាត់ថាអត់មានអីច្រើនទេទៅញ៉ៃជាមួយម្ចាស់លុយគេទៅសុំគេទៅបើថាថ្ងៃហ្នឹងមិនទាន់អាហ្នឹងស្អែកអីចឹងទៅណាបាទបើថ្ងៃហ្នឹងមិនទាន់ស្អែកតែគាត់ថាត្រូវទៅសងគេអត់វាត្រូវទៅសងគេបងប្អូនពលលុយគេកំឡុងយកឈាមគេហើយកុំគិតថាលុយលៀបលុយទ្រពប្រិមិត្តតែប៉ិតសេវាធនាគារបងប្អូនមិនគិតអញ្ចឹងទេកុំគិតថាវាចេញទៅណាវាចេញទៅណាក៏ដោយតែមានពាក្យប៉ណ្ដឹងបងប្អូនគិតទៅណាអត់រួចទេណាគិតទៅណាអត់រួចតែជឿនរងទៅហើយមួយទៀតបើយើងគិតមួយទៀតយើងគិតថានេះមិនលុយរបស់យើងទេបើសិនតែយើងយកទៅវាក៏ក្លាកាហាយដែរលុយគេគេប្រឹងប្រែងរកស៊ីតម្រាំតែបានលុយបានកាក់មកប៉ុណ្ណេះគេលូអើយមិនមែនទៅប្រឹងឡើងចង់នេះហើយបាទមួយថ្ងៃមួយថ្ងៃស្ងាត់មានពេលទៅនេះណាហើយតែបន្តពេលខ្លះអើបងប្អូនខ្លះហ្នឹងហើយ 10,000 សោះបាញ់កង់បងប្អូនអាហ្នឹងសិតរបស់គេតើលុយគេនៅក្នុងកង់គេចង់បាញ់ធ្វើម៉េចចុះតែគាត់ថារឿងភាពភ័ន្តភាំងខ្ញុំមិនថាម៉េចទេបងប្អូនព្រោះខ្ញុំពេលខ្លះវាច្រឡំដែរយើងមានគេអា transfer ពីដុល្លារទៅខ្មែរពីខ្មែរទៅដុល្លារណាហើយបើឈ្មោះជន់គ្នាទៀតគេលួយរត់ទៅភ័យទៀតជួនកាលអាចមិនចេះទេយើងតែទិញអាវ៉ាន់គេចឹងណាថាអស់ 10,000 ហ្នឹងចឹងហើយថាព្រមដាក់កង់ខ្មែរយើងទៅទេអញ្ចឹងបានថាអើយណាតែសុំសុំអូដាច់បាត់ដែរតែដាច់បាត់ទៅអើយណាឥឡូវព្រិមិតមានអ្វីចូលរួមនៅក្នុងរឿងនេះព្រិមិតជួយបន្ថែមបន្តិចមកបើសម្រាប់ណារងគាត់ថាអត់មានអីទេទី1ទៅនិយាយជាមួយម្ចាស់លុយគេដោយភាពផ្អែមល្ហែមហើយច្បាស់លាស់បើថាមួយថ្ងៃមួយថ្ងៃបើថា2ថ្ងៃ2ថ្ងៃកុំឲ្យលើសកុំឲ្យខ្វះអាហ្នឹងគឺបែបហ្នឹងហើយប្រាប់គាត់ទៅនេះហើយបាត់ពិសោធន៍ដែលយើងចង់បានរបស់គេភាពលោភលន់ភាពចង់បានដោយគេហៅថាទ្រព្យរបស់គេអាហ្នឹងគឺបែបហ្នឹងអាហ្នឹងយើងគិតថាអឺលើកទី1ទៅចោះភាពមោបាំងចាំងបិទឬក៏ភាពលោភលន់របស់យើងនឹងវាធ្វើឲ្យយើងអន្តរាយចា៎ណ៎ក្តីលោភរបស់យើងវាអាចនាំគ្រោះដល់យើងវិញព្រោះយើងជាប់គុកអត់អំពើអឺតិចតិចទៅសុបាយចិត្តប្រិមិត្តពេលដែលឃើញគេបាញ់លុយមកច្រឡំកង់ប្រិមិត្តពេលខ្លះអត់ទេណារត់អត់រួចទេមានតែសួរឲ្យរតនាគេលួយគិតតរតនាតន័យបើយើងមានកាសែតគេដាក់ពាក្យបណ្ដឹងឡើងតឡាការសម្រាប់ការចាប់ខ្លួនហ្នឹងហើយសួរថាធ្វើម៉េចអឺអ្នកឯងបាញ់មកកង់ខ្ញុំច្រឡំតាចុះបើច្រឡំអ្នកចាប់បាញ់តឲ្យគេវិញចុះអញ្ចឹងបានថាកន្លែងហ្នឹងអត់ទេប្រិមិត្តខ្ញុំមើលក្នុងឃ្លីបវីដេអូមុនគាត់ថាហ្នឹងហើយសមហើយ 10,000 សោះគាត់ចេះតែប្រើសេវាធនាគារទៅពេលទំនើបទៀតទៅ 10,000 គ្មានលុយឲ្យដែរគាត់គាត់តែចឹងអាប់ដេតបងប្អូនពេលខ្លះយើងឯងនិយាយចាំបានទេប្រហែលដែរបងប្អូនណាអាហ្នឹងវាបើយើងនិយាយទៅសិតផ្ទាល់ខ្លួនចង់និយាយថា
អឺមកមកនេះមកចៃតៃតៃមើលម៉េចមើលសេចក្ដីបបជីវិតតិចមកឥឡូវសុំបន្ថែមតិចមកមើលប៉ិតប៉ិតមើលប៉ិតប៉ិតស្ដាយស្ដាយមកញ៉ាំញ៉ាំងើយណែតាក់ទីណើយទីណើយទីណើយរួមគ្នាទូចតិចហើយមិនទូចតាក់ទីណើយទីណើយទីណើយមកតែនេះក្មេងធំក៏បងលោកក្មេងធំហើយមកក្មេងធំលោកក្មេងតូចយ៉ាងម៉េចចាំតបបន្តិចពីខាងលពូសមាជិកអតិការខណ្ឌអសីការក៏និយាយថាកំពុងធ្វើការនឹងបញ្ចូលឡើងទៅខាងសំណន់តឡាការហើយយើងក៏សួរគាត់តាលពូចោះឬនឹងមិនវិញទៅព្រោះ ABC ស្ដាប់បានតែម្ខាងសួរគាត់តែក៏ដឹងហើយចាចឹងខ្ញុំកំពុងធ្វើការសិនសួរពីខាងសាច់ញាតិចាអូខេអូណាហ្នឹងហើយគាត់ចង់និយាយថារឿងហ្នឹងវាដូចអ្នករាយការណ៍មកឯងហ្នឹងហើយគេបញ្ជូនសំណុំរឿងឡើងតឡាការមានថារឿងនេះដោះនៅដោះហ្នឹងបងបងណាបងអតិការខណ្ឌអីចាបាទបងអតិការកានសិកៅណាអរគុណឯងបងអើយចម្លើយមកយើងបានប៉ុណ្្នឹងល្អហ្នឹងបងហ្នឹងហើយនេះឲ្យតែបាន feedback មកវិញអត់អីទេសម្រាប់ថាយើងស្ដាប់តែម្ខាងម្ខាងតែប៉ិនចេះដែលចង់ដឹងចម្លើយពីបងក៏លោកពីបងបងវាក្តាប់សាច់រឿងបានទាំងពីរអញ្ចឹងយើងស្ដាប់តែមួយចំហៀងអញ្ចឹងទៅវាក៏មិនមានប្រភពព័ត៌មានច្បាស់អញ្ចឹងគ្រាន់តែសង់ចង់ចង់សុំចម្លើយពីបងឯងបងណាតែបើចម្លើយបងក៏ថាឲ្យតែសួរម្ខាងទៀតទៅអាហ្នឹងក៏អូខេសួរគាត់ហើយហើយអាហ្នឹងក៏ប៉ុណ្្នឹងណាបងណាហើយអរគុណច្រើនបងអរគុណថ្ងៃស្អែក